皆さんこんにちは。សួស្តីអ្នកទាំងអស់គ្នា វិលត្រឡប់មកជួបគ្នាសាច់ថ្មីម្ដងទៀតហើយជាមួយនឹងថ្នាក់រៀនអនឡាញណាថ្នាក់រៀនភាសាជប៉ុនអនឡាញអូខេអញ្ចឹងយើងរៀនបានថ្ងៃមុនមេរៀនមុនយើងរៀនបានហិរាកណៈកថាកណៈយើងរៀនដល់ចប់កថាកណៈហើយចាប់ពីថ្ងៃនេះតទៅគឺយើងរៀនអ្វីក៏ហើយពាក្យការសន្ទនាអីផ្សេងផ្សេងតទៅណាអូខេអញ្ចឹងថ្ងៃនេះសិនសេចាប់ដើមបរិញ្ញអំពីមូលដ្ឋានវិភាគខ្លះខ្លះមុននឹងចាប់វគ្គមួយខែរបស់យើងណាមុននឹងចូលដល់មីណានោនេះហងបោវគ្គ1ណាមុនចូលដល់មេរៀនទី1យើងចូលមូលដ្ឋានវិភាគសិនយើងរៀនស្គាល់វិភាគជាស្អីណាអូខេរៀនស្គាល់ពីផ្នែកនៃប្រយោគអូខេនៅពេលដែលយើងចូលទៅដល់សិនសេចាប់ដើមបរិញ្ញទម្រង់វិភាគ sentence structure ណាទម្រង់ប្រយោគមួយមួយកុំឲ្យយើងវែងណាមួយណាជានាមណាមួយណាជាកិរិយាសព្ទកន្សោមកិរិយាមួយណាជាគុណនាមមួយណាជាកន្សោមនាមកន្សោមកិរិយាហើយមួយណាគឺជាធ្នាក់ឈ្នាប់មួយណាគឺជាកិរិយាពិសេសអីចឹងណាអូខេអញ្ចឹងថ្ងៃនេះយើងរៀនតែមួយទេកុំឲ្យច្រើនតែយើងរៀនពីនាមមួយណានាមសន្សេយកមកបរិញ្ញនាមអីចឹងអ្នកដែលធ្លាប់ណាជាទូទៅគេថាណាអូនាមអ្នកណាគេចេះដែរណានាមរឿងអីមិនចេះនោះនាមណាអូខេប៉ុន្តែសូមរំលឹកឡើងវិញណាអញ្ចឹងមានអាសង្ឃនាមហ្នឹងបើសិនជារៀនក្នុងជាភាសាខ្មែរណាជាភាសាខ្មែររៀនអត់ទេយើងប្រើពេលវេលា2-3 ថ្ងៃបានរៀនចប់ប៉ុន្តែដោយសារតែសន្សេមិនបានរៀនលម្អិតទេសន្សេគ្រាន់តែរំលឹកអំពីនាមណារំលឹកពីនាមឡើងវិញដើម្បីកុំឲ្យភ្លេចណាហើយនឹងទាញចំណុចសំខាន់សំខាន់យកទៅភ្ជាប់ជាមួយនឹងនាមរបស់ភាសាជប៉ុនណាអូខេអញ្ចឹងសិនសេសូមរំលឹកទៅចុះណាមិនមែនថារៀននេះថារំលឹកណារំលឹកខ្លះខ្លះអំពីនាមពីភាសាខ្មែររបស់យើងហើយទៅពេលដែលចូលទៅដល់ភាសាជប៉ុនចាំសិនសេទាញវាភ្ជាប់ទៅភាសាជប៉ុនអូខេអញ្ចឹងអ្នកសាងអ្នកដែលចេះហើយសូមរំលឹកឡើងវិញហើយសិនសេក៏មិនបានបរិញ្ញឲ្យអស់លើអត់ដែរកន្លែងណាខ្វះចន្លោះតែយើងរៀនដូចគ្នាមែនទេរៀននាមចេះអស់ហើយអញ្ចឹងកន្លែងណាខ្វះចន្លោះបំពេញបន្ថែមខ្លួនឯងទៅហើយអាចខមមិនសិនសេថាកន្លែងនេះខុសកន្លែងនោះត្រូវបានប៉ុន្តែសិនសេអត់បានបរិញ្ញតាមសិភៅខ្មែរទាំងស្រុងទេគឺសិនសេចាប់យកទាំងអស់ហ្នឹងយកមកកន្លែងណាដែលប្រើបានសិនសេយកមកយកបល់អូខេអញ្ចឹងគ្រាន់តែជាជំនួយមួយក្នុងការស្គាល់នាមក្នុងភាសាជប៉ុនណាអូខេអញ្ចឹងមេណាសាំងពាក្យថានាមណាភាសាជប៉ុនហៅថាមេស៊ីខាន់ជីសេនេះណាមេស៊ីមេអានេះមេអានេះស៊ីណាមេស៊ីនាមភាសាខ្មែរហៅនាមណាអូខេយើងចូលទៅនាមទាំងអស់គ្នាណាអូខេនាមសិនសេចង់ឲ្យនិយមន័យនាមបន្តិចណាអូខេនាមនាមគឺជាពាក្យសម្រាប់សម្គាល់ឈ្មោះណានាមគឺជាពាក្យសម្រាប់សម្គាល់សម្គាល់អីខ្លះឈ្មោះសម្គាល់មនុស្សសម្គាល់សត្វអាសอรี่សម្គាល់សត្វសម្គាល់រូបជាតិសម្គាល់ទីកន្លែងសម្គាល់វត្ថុនិងគំនិតឬក៏ការគិតអីនៅក្នុងលក្ខណៈអរូបីអញ្ចឹងណាអូខេអញ្ចឹងឧទាហរណ៍មើលណែឧទាហរណ៍ឈ្មោះឈ្មោះមានតែខ្លះកុសលណែកុសលសំទោសណែកុសលចេះតែសេទៅកុសលមានច្រើនកុសហើយសល់ឡូជឹងយោទៅកុសលនេះសំសេច្រឡំសេកុសលសល់នេះសល់សល់មែនតើហ្នឹងណាកំពិតកុសលមែនសេអញ្ចឹងទេសល់ឡូជឹងយោណាអូខេកុសលអូខេកុសលសុភាពលក្ខណៈអីចឹងដើមណាអូខេតែឈ្មោះមានអាសាងទាំងអស់គ្នាដូចឈ្មោះទាំងអស់គ្នាអញ្ចឹងដោយសុខុម
ឈ្មោះចន្ទថនណាឈ្មោះឡងឡាញ់យ៉ាឈ្មោះអីចឹងណាអូខេឈ្មោះសាណាអីចឹងទៅហ្នឹងឈ្មោះយើងហ្នឹងណាឈ្មោះយើងហ្នឹងចាស់គេហៅមួយមួយចាត់ទុកជាឈ្មោះដែរមិនមែនឈ្មោះតែមនុស្សមួយទេដោយឈ្មោះទីក្រុងភ្នំពេញសៀមរាបកម្ពុជាអង្គរវត្តណាកំពង់ចាមអីក៏ជានាមដែរណាឈ្មោះអញ្ចឹងយើងអាចចាត់ទុកវាជានាមដែរពាក្យទាំងអស់នេះចាត់ទុកជានាមណាអូខេអញ្ចឹងទី1បង្ហាញពីឈ្មោះមនុស្សឈ្មោះអីចឹងទៅទី2ណានិយាយពីមនុស្សមនុស្សហ្នឹងពាក្យហ្នឹងសម្គាល់ថាវាជាមនុស្សមនុស្សគឺថាពូពូជាមនុស្សហ៎មនុស្សអេមីងជាមនុស្សហ៎មីងណាអ៊ំកសិករណាកសិករអកសិករកម្មករកម្មករពិធីករពិធីការនីសិល្បករអីអីចឹងបង្ហាញអំពីតួនាទីរបស់មនុស្សតែតកតងទៅនឹងមនុស្សហ៎ដល់តែយើងអានពាក្យហ្នឹងមកអូមនុស្សតើដែលធ្វើរឿងហ្នឹងអញ្ចឹងអូខេអញ្ចឹងមនុស្សអញ្ចឹងណាអាហ្នឹងក៏ជានាមដែរឬក៏បង្ហាញពីសត្វពាក្យដូចជាគោក្របីមាន់ទាទន្សាយប្រើសជីមលីណាអូខេអញ្ចឹងក៏ជានាមដែរណាអូខេសម្គាល់អំពីរុក្ខជាតិដូចជាម្រេចស្វាយដូងថ្នោតលម៉ើទៀបសេដាអីចឹងទៅណាអូខេអញ្ចឹងវាក៏ជានាមដែរអូខេទីកន្លែងណាមានផ្ទះសំប៉ែងសាលារៀនមន្ទីរពេទ្យណាអស់សំតោះកន្លែងនេះអត្រូវវត្តវត្តអារាមទីផ្សារអីចឹងណាទីផ្សារសាលាឃុំអីចឹងទៅណាសាលាឃុំកំពង់ផែអីចឹងទៅណាទីកន្លែងវិជ្ជនាមអូខេដូចជាវត្ថុយើងអាចនាឡិកាតុកទូកៅអីបិចសៀវភៅទូរស័ព្ទណាអូខេក្រែពុកអង្រឹងអីចឹងទៅនេះជាវត្ថុណាមួយទៀតតកតងនឹងគំនិតគំនិតវាមានច្រើនវាមានច្រើនតកតងនៅក្នុង image អត្ថរូបីតកតងនឹងគំនិតការគិតរបស់យើងឬក៏របស់អត្ថរូបអត្ថរូបីសរសេរយកមកគុំគំនិតនឹងយើងត្រូវតែបំបែកច្រើនណាអូខេបន្តសរសេរយកមកគុំប៉ុណ្ណឹងណាឧទាហរណ៍ពាក្យថាសន្តិភាពយើងមើលអត់ឃើញទេអត្ថរូបីណាយើងមើលអត់ឃើញទេមិនដែរសន្តិភាពសន្តិភាពណាសន្តិភាពយើងហ្នឹងវាជានាមអូខេក្តីស្រឡាញ់ណាក្តីស្រឡាញ់ដែលស្រឡាញ់វាជានាមដែរទប់ព្រួយទប់ព្រួយនេះទប់ព្រួយវាជានាមដែរបិសាចបិសាចយើងបិសាចនៃណាឃើញមកនេះទេវតាអរុបអរិយអ្នកតាឬក៏ស្អីដែលលក្ខណៈយើងមើលមិនឃើញឬក្នុងចិត្តការគិតរបស់យើងហ្នឹងណាវាជានាមអាចជានាមដែរអាចជានាមដែរមិនរបស់តែមើលឃើញរបស់មើលមិនឃើញអាយឌីយ៉ាគំនិតអីអីហ្នឹងវាបង្ហាញអំពីនាមដែរណាអូខេអ្នកសាងស្គាល់នាមហើយនៅអូខេនាមត្រូវការរៀនច្រើនទៀតណារៀនច្រើនទៀតពេលខ្លះនាមវាមាននាមសាធារណៈនាមណាសាធារណៈនាមអសាធារណៈអសាធារណៈនាមនាមរូបិយអរូបិយនាមមកកនាមមកកានាមអីច្រើនអូខេអញ្ចឹងដំបូងនាមមូលដ្ឋានរបស់នាមគាត់តែជាពាក្យមួយដើម្បីសម្គាល់ឈ្មោះមនុស្សសត្វវត្ថុទីកន្លែងគំនិតអីអីជាដើមណាសភាពអីមួយជាដើមណាអូខេអូខេអញ្ចឹងបន្តទៀតណាមានអ្នកសាំងអាចសួរបានអត់យល់ទេអាចសួរបន្ថែមទៀតបានក្នុងក្រុមណាអូខេ
ការងារនេះពាក្យលីកនេះអត់យល់សួរក្នុងក្រុមសរសេរឆ្លើយដើម្បីគ្នាយើងយល់ដែរណាគេគេនាមសំហើយនឹងកន្សោមនាមអូខេនាមគឺជាពាក្យមួយដើម្បីសំកល់ឈ្មោះមនុស្សសត្វវត្ថុណាពីកន្លែងគំនិតអីជាដើមណាប៉ុន្តែនាមវាមាននាមសំទៀតនាមសំអាចនាមហ្នឹងវាផ្សំចេញពីពាក្យ2សំចេញពីពាក្យ3ហើយកន្សោមនាមកន្សោមនាមគឺជានាមដែលកើតឡើងពីកន្សោមពីប្រយោគមិនពេញលេញណាមួយឬពីកន្លះប្រយោគណាមួយដែលគុំឡើងពីសមាសធាតុនៃប្រយោគច្រើនអូខេឧទាហរណ៍ណាគេមិនសេឧទាហរណ៍នាមសំមួយណាពាក្យថានាមសំចេញពីនាមបូកនឹងនាមឬក៏បូកនឹងនាមនាមបូកនឹងនាមបូកនាមបូកនាមអីជាដើមអូខេសាច់ជប៉ុនមានច្រើនណាហ្នឹងហោណូសិនសេណានេះហោណូណានេះហោណូសិនសេណាអូខេគ្រូភាសាជប៉ុនអីចឹងទៅណាខាសាណានីហុងគោណូវាកានីហុងគោណូកាក់សេនីហុងគោណូចុសេណូកាក់សេអីជាដើមអញ្ចឹងទៅអូខេថ្នាក់រៀនសិស្សភាសាជប៉ុនសិស្សស្រីភាសាជប៉ុនអញ្ចឹងទៅអូខេអញ្ចឹងយើងរៀនជាភាសាខ្មែរសិនអានេះតកតងនឹងនាមបូកនាមឯងនាមបូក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 នាមបានដែរណាអូខេអញ្ចឹងនាមបូកនាមវាខ្លាយទៅជានាមដែរឧទាហរណ៍ថាផ្ទះឈើផ្ទះជានាមឈើជានាមផ្ទះឈើទៅជាផ្ទះឈើវាទៅជានាមមួយផ្ទះឈើណាអូខេព្រៃជានាមឈើជានាមដាក់ព្រៃឈើទៅណាព្រៃឈើនាមទឹកជានាមត្រីជានាមទឹកត្រីណាទឹកត្រីទៅជាអត្ថន័យមួយយ៉ាងទៅឡានជានាមប៉ែតជានាមឡានប៉ែតអូខេជេកបងមានជេកសេងបងសេងមានសេងអញ្ចឹងជេកបងមានវាត្រូវអត្ថន័យមួយទៀតអញ្ចឹងទៅអូខេអញ្ចឹងនាមសំនេះនាមសំអាចមានអត្ថន័យមាននាមមួយបូកនាមមួយវាត្រូវអត្ថន័យដែលមានការគុំឡើងដោយនាម2នេះដោយនាម2ដែលមានអត្ថន័យគុំគ្នា2ជួនកាលនាមមួយបូកនាមមួយនេះទឹកបូកនឹងត្រីនេះទឹកបូកនឹងត្រីទឹកផ្សេងត្រីផ្សេងទៅជាទឹកត្រីណាយើងស្មានតែទឹកជាមួយនឹងត្រីហើយមួយគ្នាកម្រិតទឹកត្រីអញ្ចឹងអត្ថន័យវាទៅទៀងផ្លែកចេញពីការគុំពាក្យ2ណាចេកមួយពងមួយមាន់មួយណាចេកវាចេះពងឬមិនណាកម្រិតពាក្យ3គុំគ្នានឹងទៅវាទៅជាចេកពងមាន់វាទៅជាផ្លែកឈើមួយទៅវាខុសពីអត្ថន័យដើមនាមខ្លះគុំគ្នាទៅដូរអត្ថន័យនាមខ្លះគុំគ្នាអត្ថន័យនៅទាំង2ជាការវាដូរអត្ថន័យទូចអូខេអញ្ចឹងនាមមិនមែនពាក្យតែមួយទេធម្មតាមូលដ្ឋានរបស់នាមណាមូលដ្ឋានរបស់នាមគឺពាក្យមួយសំគាល់ណាឈ្មោះមនុស្សសត្វវត្ថុទីកន្លែងអីជាដើមប៉ុន្តែនាមអាចគុំបានច្រើនទៀតគុំពីនាមពីរជាប់គ្នាក៏វានៅតែជានាមផ្ទះក៏នៅតែជានាមណាឈើក៏នៅតែជានាមនៅពេលដែលគុំគ្នាផ្ទះឈើវានៅតែជានាមដដែលចេកជានាមបងជានាមមិនជានាមគុំគ្នា3ចុះគ្នាវានៅតែជានាមអូខេជួនកាលយើងនៅក្នុងសំណងប្រយោគថានៅពេលដែលភ្ជាប់នាមទៅអង្គិយាស័ព្ទណាយើងថាវាមានយើងត្រូវដាក់បំពេញអីបំពេញអីនៅក្នុងភាសាជប៉ុនអញ្ចឹងប៉ុន្តែនៅពេលដែលយើងយកទៅបំពេញទៅចំឯណានាមចេកពងមិនអាចេកក៏នាមពងក៏នាមមិនក៏នាមតើគូដាក់តាទៅមិនគូច្រើនមិនពាក្យហ្នឹងណាមិនគូច្រើនម្លេះយើងថាអអា3នេះគុំគ្នាវានៅជានាមប៉ុន្តែវាជានាមសំណាអូខេមួយទៀតនាមបូកនឹងគុណនាមវាខ្លាយទៅជានាមឃើញទេនាមផ្សំហៅថានាមផ្សំ
ឧទាហរណ៍ផ្ទះធំណាផ្ទះទៅជាផ្ទះធំណាផ្ទះធំអូខេផ្ទះផ្ទះធំណាផ្ទះជានាមធំជាគុណនាមផ្ទះធំជានាមវាជានាមសំអូខេផ្ទះធំអូខេផ្ទះធំអញ្ចឹងយើងឃើញផ្ទះហើយធំចំវិញយើងយកទៅភ្ជាប់ជាមួយនឹងពាក្យខាងក្រោយទៀតណាភាសាជប៉ុនវាមានបរិវារសត្វរបស់វាដល់ពេលយើងយកទៅយើងឃើញពាក្យថាធំណាក៏ប៉ុន្តែភាសាជប៉ុនវាអត់មែនផ្ទះធំទេធំផ្ទះប៉ុន្តែយើងរៀនជាភាសាខ្មែរសិនយើងឃើញចំណាផ្ទះហើយធំពេលបូកជាមួយនឹងនេះខាងក្រោយយើងត្រូវដាក់បរិវារសត្វអីដល់ពេលយើងមើលទៅយើងអត់បានមើលដល់ផ្ទះណាយើងឃើញតែធំយើងឃើញតែធំអាផ្ទះយើងអត់បានមើលណាយើងគិតថាធំគូធំយកទៅភ្ជាប់មួយឲ្យក្រោយនឹងតើធ្វើម៉េចធំជាគុណនាមធំជាគុណនាមណាពេលយើងយកទៅភ្ជាប់ទៅចំគុណនាមមែននាមណាយើងយកគុណនាមទៅភ្ជាប់ខុសក៏ប៉ិតអាផ្ទះបូកធំនេះវាជានាមសំអញ្ចឹងយើងត្រូវអត់យកតែធំទៅទេយកទៅភ្ជាប់ទេយើងទាញវាឲ្យចូលទៅជានាមសំទៅវាជានាមហើយវាមានតួនាទីជានាមវាយកទៅផ្គុំណាពេលយើងយកទៅផ្គុំយើងផ្គុំអាពីរនេះចូលគ្នាក្នុងនាមជានាមហើយភ្ជាប់ជាមួយនឹងពាក្យខាងក្រោយនឹងឯងអូខេទឹកហើយនឹងត្រជាក់ទឹកជានាមត្រជាក់ជាគុណនាមអញ្ចឹងទឹកត្រជាក់អញ្ចឹងអាពីរនេះវាត្រូវបានលីងបញ្ចូលគ្នាវាត្រូវបានច្របាច់បញ្ចូលគ្នាជានាមហើយវាមិនមែនពាក្យពីរផ្សេងគ្នាទៀតទេវាជាទឹកត្រជាក់វាជានាមណាតិចឃើញត្រជាក់យកតែត្រជាក់ទឹកត្រជាក់មានទឹកត្រជាក់ហើយពេលយកគុំយកតែត្រជាក់ទៅបើយកតែត្រជាក់ទៅគឺគុណនាមទេយកគុណនាមទៅគុំស្រាប់តែដាក់បរិវារសត្វឡៃនេះមកខុសណាខុសអញ្ចឹងហេតុអីក៏ខុសដោយសារតែយើងយកតែពាក្យថាត្រជាក់យកទៅគុំយើងត្រូវយកទឹកត្រជាក់អញ្ចឹងអត់យកតួនាទីជាគុណនាមទៅគុំទេត្រូវយកតួនាទីជានាមទៅគុំអូខេយកទឹកត្រជាក់ទៅគុំអូខេអត់តន់យល់ទេចាំមើលដល់សំណងប្រយោគយល់ឲ្យស្គាល់នាមសិនណាឈើខ្ពស់ណាឈើខ្ពស់ឈើជាឈើខ្ពស់គុណនាមអូខេឈើជានាមខ្ពស់ជាគុណនាមអញ្ចឹងឈើខ្ពស់ជានាមសំជានាមសំវាមានតួនាទីជានាមទៅពេលដែលយកទៅគុំក្នុងប្រយោគផ្សេងផ្សេងចាត់ទុកវាជានាមហើយដាក់បរិវារសត្វក្នុងវាជានាមក្នុងនាមវាជានាមណាអូខេឈើខ្ពស់អូខេឡានចាស់អូខេឡានចាស់ចាស់ជាគុណនាមឡានជានាមអញ្ចឹងគុំគ្នាទៅវាខ្លាចទៅជានាមអូខេនាមសំនាមកើតឡើងពីការផ្សំរវាងនាមហើយនឹងគុណនាមអូខេស្រីស្អាតស្រីណាស្រីជានាមស្អាតជាគុណនាមអញ្ចឹងស្រីស្អាតនឹងគុំទៅខ្លាយទៅជានាមមួយគុំឡើងចេញនាមផ្សំមួយគុំឡើងចេញពីនាមហើយនឹងគុណនាមឃើញមានច្រើនទៀតណាឃើញមួយទៀតមាននាមខ្លះគុំមួយកិរិយាណានាមវាគុំមួយកិរិយាយើងយកទៅគុំជាមួយពាក្យផ្សេងផ្សេងចុះយើងឃើញអត់បានចាប់អារម្មណ៍អាថ្នាក់ពាក្យខាងមុខណាអត់បានចាប់អារម្មណ៍អាលើអានេះយើងឃើញតែពាក្យថាកិរិយាក៏ចុះកិរិយាយកទៅតជាមួយកិរិយាពេលខ្លះយើងឃើញនាមកិរិយាហើយកិរិយាទៀតយើងថាចំហេតុអីក៏យកអាកន្លែងនេះកិរិយាហើយជាប់កិរិយាក្រោយមិនមែនទេអាកិរិយានេះជាប់ជាមួយនឹងអានាមអានាមសំខាងមុខនេះមិនមែនជាប់មួយតែកិរិយាមួយនេះទេគឺជាប់ជាមួយនឹងនាមសំដែលមានកិរិយាផងនាមផងគុំចូលគ្នាคล้ายទៅជានាមមួយបាត់ទៅហើយវាមិនមែនវាអត់មានតួនាទីជាកិរិយាទីទេវាคล้ายទៅជានាមសំហើយឆ្នាំជក់អីហ្នឹងអូខេឆ្នាំជក់អូខេដែកជានាមកេះជាកិរិយាសត្វដែកកេះវាជានាមមួយអូខេអូខេឆ្នាំនាមលេបកិរិយាសត្វឆ្នាំលេបវាមិនមែនជាកិរិយាសត្វទីទេឆ្នាំលេបនឹងវាជានាមទៅហើយគេតុកនាមវិលកិរិយាសត្វដែលពេលគុំចូលគ្នាតុកវិលគឺជាពាក្យមួយសម្គាល់ឲ្យតុកដែលអាចបង្វិលបានអញ្ចឹងវាថាជា
នាមណាគេហៅជានាមអត់ហើយឈើបុកនឹងគូសឈើផ្សេងជានាមគូសគូសគាត់ជាកិរិយាសព្ទប៉ុន្តែគុំគ្នាឈើគូសទៅគេថាទៅជានាមមួយឈើសម្រាប់គូសណាឈើគូសនឹងជានាមវាជានាមគេមួយទៀតនាមបុកកិរិយាសព្ទបុកនឹងនាមទៀតណាគេឧទាហរណ៍ណាត្បាល់កិនស្រូវត្បាល់ជានាមកិនជាកិរិយាសព្ទស្រូវជានាមគេត្បាល់កិនស្រូវវាជាឧបករណ៍មួយសម្រាប់កិនស្រូវឃើញទេវាជានាមគេជានាមធំជានាមដាក់ជាកិរិយាសព្ទទឹកជានាមធំដាក់ទឹកជារបស់មួយសម្រាប់ដាក់ទឹកហ្នឹងឯងអូខេអញ្ចឹងវាជានាមវាជានាមវាគុំឡើងច្រើនប៉ុន្តែវានៅតែជានាមអូខេឈើចាក់ថ្មិញឈើជានាមចាក់ជាកិរិយាសព្ទថ្មិញជានាមគុំចូល3ពាក្យនេះវានៅតែជានាមអូខេមានអ្នកសង្ស័យចាំបញ្ជាក់ថាពាក្យខ្លះណាពាក្យខ្លះយើងថាវាជានាមណាពាក្យយកតែគុំយកក្នុងប្រយោគអូចុះហើយក៏វែងមែនណាកំពិតឃើញបើប្រយោគឡើងកលាស់ជួឬក៏មកជួប៉ុន្តែតួនាទីវាជានាមអូខេវាជានាមវាស្មើនឹងនាមមកពាក្យហ្នឹងវាស្មើនឹងនាមអូខេមើលទៀតយើងមើលទៀតតោះចិត្តតើពាក្យបន្ថែមដើមឬពាក្យបន្ថែមចុងនេះយើងបន្ថែមនេះនាមខ្លះកើតចេញពីការបន្ថែមឧទាហរណ៍គ្រូណាគ្រូគ្រូយើងស្គាល់គ្រូហើយណាអ្នកបង្រៀនហើយគ្រូអូខេយើងដាក់អ្នកឬក៏លោកវិញមកបន្ថែមដើមណាដាក់អ្នកគ្រូលោកគ្រូឃើញនេះគ្រូនៅតែជានាមដាក់អ្នកគ្រូមកនៅតែជានាមដាក់លោកគ្រូមកនៅតែជានាមអូខេនៅតែជានាមព្រោះតែអត្តន័យវាផ្សេងគ្នាហ្នឹងឯងអូខេអញ្ចឹងស្រឡាញ់ណាបន្ថែមស្រឡាញ់កិរិយាសព្ទបាក់សេចក្តីមកណាសេចក្តីស្រឡាញ់នាមទៅទៀតតែជានាមអូខេពេលព្រឹកណាពេលព្រឹកអូខេព្រឹកដាក់ពេលមកពេលព្រឹកពេលព្រឹកអូខេពេលព្រឹកទេព្រឹកជានាមដាក់ពេលមកពេលព្រឹកឃើញវានៅតែជានាមដែរព្រឹកក៏ជានាមពេលព្រឹកក៏ជានាមពេលយើងគុំយើងយកវាក្នុងយើងឲ្យវាដើរតួនាទីជានាមដើម្បីយើងទៅគុំជាមួយនឹងពាក្យផ្សេងផ្សេងទៀតណាអូខេមួយទៀតតកតងទៅនឹងកន្សោមកន្សោមកន្សោមទៅតែចង្កោមកន្សោមចង្កោមច្រើនណាមិញយើងយល់ទៅគុំពីអេគុំមួយនាមមួយកិរិយាអានេះកន្សោមច្រើនឧទាហរណ៍ថាអាកាសធាតនៅរដូវវស្សាណាអាកាសធាតជានាមនៅជានៅគឺជានៅរដូវវស្សាណាអាកាសធាតនៅរដូវវស្សាណាគឺជាពាក្យមួយគុំអត់អីនៅជាអីទេដល់ទូនទីជាអីទេរដូវវស្សាជានាមណានៅរដូវវស្សាជាជំនួយកិរិយាមិនទៅនៅណាអូខេអញ្ចឹងអាកាសធាតក៏ជានាមរដូវវស្សាក៏ជានាមអាកាសធាតនៅរដូវវស្សាក៏ជានាមដែរពេលដែលយើងគុំក្នុងភាសាជប៉ុនពេលដែលនាមជាប់មួយកិរិយាសព្ទយើងត្រូវដាក់អីកណ្ដាលកិរិយាសព្ទជាប់មួយគុណនាមយើងត្រូវដាក់អីកណ្ដាលអញ្ចឹងណាអញ្ចឹងបើសិនជាយើងអត់ដឹងថាមួយណាជានាមមួយណាជាគុណនាមទេយើងអត់ដឹងទេអញ្ចឹងយើងឃើញពាក្យសរសេរថាអាកាសធាតនៅរដូវវស្សាយើងថាមួយណាជានាមចេះកំពិតទាំងអស់នឹងឯងជានាមនោះណាអាកាសធាតនៅរដូវវស្សាជានាមអូខេខ្យល់ជានាមណាពេលប្រលឹមណាពេលជាបាយជាជាគុណកិរិយាសព្ទបញ្ជាក់ពីគុណកិរិយាបញ្ជាក់ពីកិរិយាសព្ទកិរិយាសព្ទពិសេសណាគុណកិរិយាកិរិយាសព្ទពិសេសបញ្ជាក់អំពីពេលវេលាព្រលឹមទៅព្រឹកណាអូខេអញ្ចឹងខ្យល់ពេលព្រលឹមខ្យល់យើងឃើញខ្យល់នាមឃើញនាមច្រើនណាពេលព្រលឹមជានាមអូខេអញ្ចឹងមួយណាជានាមទៅគឺតបអស់ហ្នឹងឯងជានាមណាខ្យល់ពេលព្រលឹមគឺជានាមអូខេអញ្ចឹងនៅពេលយកដើមគុំយើងឲ្យពាក្យតបអស់នេះ
វាជានាមហើយយើងចូលទៅគុំមួយពាក្យផ្សេងទៀតចុះណាអូខេខ្យល់ពេលព្រលឹមជានាមអូខេចៅផ្លន់ប្រដាប់អាវុធណាចៅផ្លន់ឃើញនេះចៅផ្លន់ប្រដាប់អាវុធអូខេចៅផ្លន់ប្រដាប់អាវុធវាជានាមវាជានាមឃើញពាក្យឡើងវែងចៅផ្លន់ប្រដាប់អាវុធវាជានាមអូខេក្រមបាតកោណាក្រមបាតកោប្រឆាំងរដ្ឋាភិបាលពាក្យថាក្រមបាតកោប្រឆាំងរដ្ឋាភិបាលពាក្យវែងនេះវាសម្គាល់ដល់អ្នកណានោះដែរឬក៏ក្រុមមនុស្សដែលប្រឆាំងធ្វើបាតកម្មប្រឆាំងទៅនឹងរដ្ឋាភិបាលអញ្ចឹងក្រុមបាតកោប្រឆាំងរដ្ឋាភិបាលពាក្យនេះវាជានាមទៅទៀតឃើញនេះវែងពាក្យក្រុមបាតកោប្រឆាំងរដ្ឋាភិបាលឃើញនេះពាក្យវែងយ៉ាងនេះវាមានតួនាទីជានាមប្រងឯងអូខេកុមារគំរូប្រចាំសាលាណាកុមារគំរូប្រចាំសាលាវាជានាមទៀតអូខេកុមារគំរូប្រចាំសាលាវាជានាមអ្នកដែលមិនចូលរួមណាប្រកួតអូ sorry កាយនេះប្រកួតណាអ្នកដែលមិនចូលរួមប្រកួតលើកនេះអូខេអ្នកដែលមិនចូលរួមប្រកួតលើកនេះអូខេអ្នកដែលមិនចូលរួមប្រកួតលើកនេះឃើញទេវាជានាមទៅទៀតអ្នកដែលមិនចូលរួមប្រកួតថ្ងៃនេះអូខេឬក៏យើងអាចនិយាយពាក្យផ្សេងៗទៀតបានថាអ្នកមនុស្សម្នាក់ដែលផឹកស្រាស្រវឹងសន្លប់យប់មិញអញ្ចឹងទៅឬក៏អ្នកដែលខ្យល់កោដួលនៅមុខស្ថានីយ៍រថភ្លើងនៃទីក្រុងតូក្យូចឹងឃើញវែងវែងវានៅតែជានាមអត្តន័យវានៅតែជានាមហើយមួយទៀតណាហៅថាសិស្សដែលកំពុងរៀនភាសាជប៉ុនតាមសៀវភៅមីណាណូនីហុងកូភាគ1ឃើញវាជានាមឃើញអញ្ចឹងថ្ងៃនេះយើងរៀនអំពីនាមប៉ុណ្ណឹងណាថ្ងៃនេះយើងរៀនពីនាមប៉ុណ្ណឹងហើយសន្តិសុំសង្ខេបទៅប៉ុណ្ណឹងអូខេមានអ្នកសាងកម្មតិករស័យណាកម្មរោអ្នកសាងអត់យល់ទេឆាតសួរសិនសេក្នុងក្រុមណាក្នុងក្រុមហើយដល់អាចមានអ្នកសាងជួយបញ្ចេញយោបល់ទាក់ទងនឹងនាមនេះផងសិនសេចង់ឲ្យលើកឧទាហរណ៍ណាក្នុងក្រុមថានាមណាឧទាហរណ៍ថាពិសេសអានាមវែងវែងដូចសិនសេនិយាយតើមួយណាក់តើអ្វីដែលមានអ្នកសាងគិតថានាមហ្នឹងគឺស្អីខ្លះឧទាហរណ៍សិនសេខ្លះមកណានៅក្នុងក្រុមណាអូខេក្នុងក្រុមហើយសិនសេនឹងដាក់លំហាត់ឲ្យធ្វើណាលំហាត់ថ្ងៃនេះសិនសេនឹងបង្កើតពាក្យមួយហើយបន្ទាប់មកសិនសេដាក់ homework ឲ្យណាអូខេថ្ងៃនេះយើងមាន homework អូខេអញ្ចឹងមានអ្នកសាងធម្មតិកដាសៃសូមមានអ្នកសាងយកចិត្តទុកដាក់ណាអូខេពាក្យថានាមក៏ដោយណាពាក្យថានាមមួយម៉ាត់នឹងក៏ដោយណាបើសិនជាយើងអត់ច្បាស់ទេណាយើងអត់ច្បាស់ទេមានបញ្ហាក្នុងការរៀនសំណង់ប្រយោគភាសាជប៉ុនប៉ុន្តែបើចេះយើងមានប្រយោជន៍ខ្លាំងណាស់អូខេអញ្ចឹងមានអ្នកសាងសូមយកចិត្តទុកដាក់អូខេមានអ្នកសាងកម្បាត់ទេក្រាសៃសាយូណារ៉ាកម្បារ៉ូ